តែឡាយប្រិមត្តពាក់ព័ន្ធទៅនឹងកីឡាអន្តរជាតិវិញបាទយើងនិយាយអំពីការធ្វើជាម្ចាស់ផ្ទះនៃការប្រកួតជម្រុះ FIFA World Cup Qatar 2022និង AFC Asian Cup 2023ជុំទី2ការប្រកួតចុងក្រោយនៅនៅសល់ដែលនឹងគ្រោងធ្វើនៅពាក់កណ្ដាលឆ្នាំ2021នេះក្រោយលើកពេលតាំងពីឆ្នាំ2020មកដោយសារតែការរីករាលដាលនៃជំងឺ COVID-19 នឹងបាទ AFC បាទសហព័ន្ធកីឡាបាល់ទាត់ទ្វីបអាស៊ីដែលជាសហម្ចាស់រៀបចំកម្មវិធីធំមួយនៅក្នុងទ្វីបរបស់យើងនេះបាទជាមួយនឹង FIFA ដែលជាអង្គភាពកំពូលគ្រប់គ្រងការជម្រុះ FIFA World Cup នោះបាទនៅក្នុងវិបត្តិ COVID-19 នេះពិបាកក្នុងការធ្វើដំណើរហើយវិបត្តិហិរញ្ញវត្ថុក៏បានកើតមានជាបណ្ដាបណ្ដាផងដែរអញ្ចឹងសម្រាប់ការជ្រើសរើសម្ចាស់ផ្ទះរួមមួយដែលធ្វើជាម្ចាស់ផ្ទះសម្រាប់ការប្រកួតចុងក្រោយនៃការប្រកួតក្នុងពូលដែលនៅសល់នោះសម្រាប់ជុំទី2ថៃបាទភាគីថៃបានលើកឡើងថាពួកគេមានការលំបាកនៅក្នុងការទទួលជាម្ចាស់ផ្ទះសម្រាប់ការប្រកួតដែលនៅសល់ចុងក្រោយនៅក្នុងជុំទី2បាទដោយសារតែខ្វះលុយបាទផ្នែកហិរញ្ញវត្ថុនឹងតែម្ដងបាទលក្ខខណ្ឌរបស់ AFC ហ្នឹងគឺបើវគ្គជម្រុះជុំទី3 AFC ចេញលុយឲ្យទាំងអស់រៀបចំតែម្ដងប៉ុន្តែនៅក្នុងជុំទី2នេះម្ចាស់ផ្ទះណាមួយដែលចង់ចូលខ្លួនធ្វើជាម្ចាស់ផ្ទះហ្នឹងគឺត្រូវចេញលុយខ្លួនឯងសិនហើយសម្រាប់ភាគីថៃបាទអគ្គលេខាធិការនៃសហព័ន្ធកីឡាបាល់ទាត់ថៃបាទលោកផាទីតសុផាភុងហ្នឹងបាននិយាយថាថៃបាទពិបាកក្នុងការរៀបចំការប្រកួតដែលនៅសល់បាទនៅលើទឹកដីរបស់ពួកគេដោយសារតែខ្វះខាតលុយកាក់បាទព្រោះថាប៉ះសិនបើមានការចូលទស្សនាផ្ទាល់ពីមហាជនបាទពីអ្នកគ្រប់គ្រងពេលនោះអាចរកចំណូលបានពីការលក់សម្បត្តិបាទពីការបាទលក់ស្តង់អេវ៉ាន់ផ្សេងផ្សេងនៅក្នុងព្រឹត្តិការណ៍បាទក៏ដូចជាសិតផ្សាយតាមទូទួលអីផងដែរអាចប្រម៉ែប្រមូលចំណូលទាំងអស់នោះយកមករាប់រងចំណាយបាទលើការទទួលភ្ញៀវព្រោះក្រុមជំនឿជាតិនីមួយៗដែលត្រូវទៅប្រកួតនៅទឹកដីរបស់ម្ចាស់ផ្ទះណាមួយនឹងក្រុមម្ចាស់ផ្ទះត្រូវទទួលទាំងអស់បាទទាំងមធ្យោបាយធ្វើដំណើរសន្តាគារលំដាប់ផ្កាយផ្កាយហើយអាហារហូបចុកផ្សេងផ្សេងបាទទីលានប្រកួតទីលានវឹកហាត់ម្ចាស់ផ្ទះត្រូវរាប់រងទាំងអស់អញ្ចឹងចាយលុយច្រើនមែនទែនបាទពាក់ព័ន្ធទៅនឹងការធ្វើជាម្ចាស់ផ្ទះសម្រាប់ការប្រកួតដែលនៅសល់នៃវគ្គជម្រុះ FIFA World Cup 2022ជុំទី2នេះបាទពីគីថៃបានលើកឡើងថាប៉ះសិនបើអត់មានជំនួយបាទពីក្រុមហ៊ុនឧបត្ថម្ភផ្សេងផ្សេងក៏ដូចជាពីភាគីពាក់ព័ន្ធណាទេគឺថៃប្រហែលជាมันអាចទៅរួចទេក្នុងការធ្វើជាម្ចាស់ផ្ទះការប្រកួតដែលនៅសល់នៅក្នុងពូលរបស់ពួកគេបាទហើយសម្រាប់ការប្រកួតបាទនៅក្នុងពូលរបស់ថៃបាទមានដូចជាថៃវៀតណាមម៉ាឡេស៊ីបាទនៅក្នុងពូល G បាទជាមួយនឹង UAE ដែរបាទអេមីរ៉េតអារ៉ាប់រួមហើយនៅក្នុងការប្រកួតពូលមួយនេះបាទក្នុងជុំទី2កន្លងមកនេះក្រុមដែលកំពុងតែនាំមុខគេហ្នឹងគឺវៀតណាមបាទ5ប្រកួតកន្លងមកវៀតណាមឈ្នះ3ស្មើ2អត់ទាន់ចាញ់ទេមាន11ពិន្ទុនៅក្នុងពូលម៉ាឡេស៊ីលេខ2 5ប្រកួតមាន9ពិន្ទុឈ្នះ3ចាញ់2ដល់ថៃលេខ3បាទ5ប្រកួតឈ្នះ2ស្មើ2ចាញ់1មាន8ពិន្ទុដល់ពេលអេមីរ៉េតអារ៉ាប់រួមនោះ4ប្រកួតឈ្នះ2ចាញ់2មាន6ពិន្ទុបាទហើយឥណ្ឌូនេស៊ី5ប្រកួតចាញ់ទាំង5តែម្ដងបាទអញ្ចឹងការប្រកួតនៅសល់គឺនៅសល់ការប្រកួតបាទចំនួន3ប្រកួតទៀតក្នុងមួយក្រុមមួយក្រុមអញ្ចឹងពួកគេបាទកំពុងតែរងចាំការប្រកាសជាផ្លូវការអំពីម្ចាស់ផ្ទះបាទនៃការប្រកួតហើយកន្លងមកនេះធ្លាប់មានដំណឹងថាខាងអារ៉ាប់នោះគេចង់ធ្វើជាម្ចាស់ផ្ទះដើម្បីបង្ហើយការប្រកួតចុងក្រោយដែលនៅសល់នៅក្នុងពូល G នឹងហើយសម្រាប់ការប្រកួតដែលនៅសល់នោះបាទគឺនឹងធ្វើឡើងនៅក្នុងខែមិថុនាបាទដោយធ្វើនៅថ្ងៃទី7មិថុនានៅថ្ងៃទី11មិថុនាហើយនឹងថ្ងៃទី15មិថុនាបាទចំពោះទីកន្លែងប្រកួតសម្រាប់ការប្រកួតដែលនៅសល់ចុងក្រោយក្នុងវគ្គជម្រុះ FIFA World Cup 2022ជុំទី2នោះសម្រាប់ពូល G នេះបាទនឹងត្រូវប្រកាសនៅថ្ងៃទី15ខែមីនាបាទគឺពាក់កណ្ដាលខែនឹងតែម្ដង